បាទសួស្តីពុកម៉ែបងប្អូននេះជាវីដេអូទី2ដែលខ្ញុំបានផុសសម្រាប់ប្រេងម៉ាស៊ីន Umisu របស់ជានដ្ឋាន VM យើងខ្ញុំដែលមានបច្ចេកវិទ្យាពីប្រទេសថតពីប្រទេសជប៉ុននិងក្រុមហ៊ុនដ៏ល្បីនៅដែលហើយនឹងមានប្រេងសម្រាប់ប្រើនៅក្នុងបំពាក់ទៅលើរថយន្តគ្រប់ model ដែលនៅក្នុងដែលបានជាប់នៅក្នុងនេះបាទបាទហើយក៏វាមានអត្ថប្រយោជន៍ទៅលើរថយន្តដែលសម្រាប់ប្រើហ្គាសដែរបាន LPG បាទជួយជំនួយឲ្យការស៊ីប្រេងឬក៏ស៊ីសាំងតិចបាទសម្រាប់ស៊ីហ្គាសអីក៏បានស៊ីការសន្សំចៃក៏បានល្អបាទហើយគុណភាពនៃការប្រើប្រាស់នេះប្រេងម៉ាស៊ីននេះរត់ទៅគឺល្បឿនម៉ាស៊ីនស្ទុះល្អណាស់បាទមិនងាយនឹងសឹករិចរិលប្រព័ន្ធម៉ាស៊ីនទេហើយនឹងជួយការថែទាំអត្ថប្រយោជន៍របស់ម៉ាស៊ីនផងដែរបាទហើយសម្រាប់ឈុតនេះគឺជាឈុតប្រភេទ RX 300និង RX 330 RX 350បាទនិងសម្រាប់ NX 200T បាទឬក៏ប្រភេទរថយន្ត Lexus ទាំងអស់បាទនេះឈុតនេះមានទាំងតម្រងប្រេងបាទសម្រាប់មានទាំង Air បាទនិងតម្រងមួយឈុតនេះបាទដែលយានដ្ឋាន BM យើងខ្ញុំដាក់ជាឈុតនេះគឺសម្រាប់រថយន្តបងអតិថិជនដែលគាត់យកមកបដូរដោយមានជាឈុតគ្រប់ឈុតបាទមានទាំងតម្រងប្រេងម៉ាស៊ីនមានទាំង Air មានទាំងប្រេងម៉ាស៊ីនសម្រាប់រថយន្ត model Lexus បើគ្រប់ឈុត6ឈុតយានដ្ឋាន VM យើងខ្ញុំនឹង free ជូនមួយឈុតក្នុងឱកាសមុនបុណ្យចូលឆ្នាំខ្មែរនេះដែរបាទហើយក៏មានកម្មវិធីល្អៗដូចជាការឆែកជើងក្រោមត្រួតពិនិត្យមើលប្រព័ន្ធហ្វ្រាំងប្រព័ន្ធម៉ាស៊ីនអបលេខបាទនិងពាក់ព័ន្ធទៅលើផ្នែកប្រព័ន្ធភ្លើងផ្សេងផ្សេងៗដែលមានកុំព្យូទ័រជាងជំនាញសម្រាប់ឆែកមើលដែរបាទហើយក៏បាននឹងត្រួតពិនិត្យដូចជា alignment អល់កង់មើលពីប្រព័ន្ធប្រាំងបាទសម្រាប់ដែលពុកម៉ែបងប្អូនធ្វើដំណើរឱកាសក្នុងបុណ្យចូលឆ្នាំខ្មែរខាងមុខដើម្បីឲ្យមានសុវត្ថិភាពមានទំនុកចិត្តនឹងលើរថយន្តបើកបរតាមដងផ្លូវដោយមានសុវត្ថិភាពល្អបាទហើយបើពុកម៉ែបងប្អូនមានចម្ងល់អីខ្ញុំនឹងដាក់លេខទូរស័ព្ទនៅក្នុងវីដេអូនេះសម្រាប់ឲ្យពុកម៉ែបងប្អូន call ឬក៏ទំនាក់ទំនងបានសម្រាប់សួរនាំការប្រើប្រាស់រថយន្តមានបញ្ហាអ្វីខ្លះបាទហើយក៏មានកម្មវិធីល្អល្អសម្រាប់ជជែកវែកញែកដល់ចំណេះដឹងបងប្អូនគាត់ប្រើរថយន្តទៅមានបញ្ហាអីពាក់ព័ន្ធនឹងការចេញសញ្ញា check ឬក៏ជាសញ្ញានៅក្នុងរថយន្តនោះដែលខុសប្រក្រតីដែលពុកម៉ែបងប្អូនប្រើប្រចាំថ្ងៃបាទអរគុណបាទ។